រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំកំពុងតែឆ្ពោះទៅខេត្តឧត្តរមានជ័យថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលនាងខ្ញុំទៅជួបបងប្អូននៅឧត្តរមានជ័យហើយនាងខ្ញុំក៏បានការឧបត្ថម្ភពីលោកពូវីផែលផងដែរឲ្យនាងខ្ញុំចុះទៅជួយបងប្អូននៅឯជំរំជនភៀសឹកអញ្ចឹងគឺខ្ញុំបានការឧបត្ថម្ភពីលោកពូ$300អញ្ចឹងចាំមើលនាងខ្ញុំនឹងទៅមើលជាក់ស្ដែងថាខ្ញុំត្រូវជួយអីដល់ពួកគាត់ខ្លះបងសេហាគាត់ទៅលក្ខណៈក្រុមការងាររបស់បងប្រុសផងហើយខ្ញុំក៏ទៅជាមួយគាត់ដែរអញ្ចឹងគឺខ្ញុំអត់បានទិញសម្ភារៈអីឬក៏ធ្វើម្ហូបអីជូនពួកគាត់ទេអញ្ចឹងគឺជាក់ស្ដែងខ្ញុំទៅមើលខ្ញុំនឹងជូនថវិកាបងប្អូនណាដែលគាត់ចាំបាច់កូនខ្ចីឬក៏ចិត្តឆ្លងទលេហើយនឹងលោកយាយលោកតាចាស់ជរាបងប្អូនដែលគាត់ឈឺខ្វះថវិកាខ្ញុំនឹងជូនពួកគាត់ផ្ទាល់ហើយឥឡូវនេះគឺនេះខ្ញុំចេញបានបន្តិចហើយពេលខ្ញុំទៅដល់នេះខ្ញុំនឹងបង្ហាញសកម្មភាពនេះខ្ញុំនៅទីនោះហើយនឹងសកម្មភាពក្រុមមនុស្សធម៌របស់បងសេហាចែកជូនបងប្អូនទាំងអស់គ្នាផងដែរអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះបងសេហាបានជួបជាមួយក្រុមការងាររបស់គាត់ហើយឥឡូវគឺយើងត្រូវថតជុំគ្នាបន្តិចយើងនឹងចេញដំណើរទៅចាជំរាបសួរអីម្ដងទៀតបងអូនជំរាបពូជំរាបសួរហើយឥឡូវនេះយើងចាប់ផ្ដើមចេញដំណើរទៅតែម្ដងបងប្អូនយើងអត់ឡៃឈប់ឡៃណាទៀតទេឆ្ពោះទៅឆាប់បានដល់ពួកគាត់ចាហើយនាងខ្ញុំក៏មានថវិកាមួយចំនួនយកទៅទុកជួយបងប្អូននៅទីនោះផងដែរដោយសារខ្ញុំក៏មានការឧបត្ថម្ភមកបន្ថែមទៀតយ៉ាងគឺខ្ញុំមើលជាក់ស្ដែងថាតើមានបងប្អូនណាដែលគាត់ខ្វះខាតខ្លាំងគាត់លំបាកខ្លាំងដោយខ្ញុំនិយាយនៅក្នុងវីដេអូខ្ញុំអញ្ចឹងបងប្អូនគឺចាំបាច់បំផុតសម្រាប់មនុស្សស្រីដែលគ្រប់ខែដែលគាត់កំពុងតែភៀសខ្លួនមកឬក៏កូនខ្ចីហើយឬក៏គាត់ឈឺធ្ងន់អីអាហ្នឹងខ្ញុំមើលទៅតាមនឹងដែរចាយើងទៅស្រុកចុងកាល់ដែរបងเนาะស្រុកចុងកាល់ខេត្តឧត្តរមានជ័យចានេះបងនេះផាយជាប៉ុន្មានគីឡូចេញពីនេះទៅទៀតបងចាចូល70គីឡូ60គីឡូខ្ញុំមកមួយសាយបងប្អូនខ្ញុំមកឧត្តរមានជ័យចាហើយនេះគឺជាលើកទី2ដែលនេះខ្ញុំទៅជំរុំបងប្អូនជនភៀសសឹកខ្ញុំសម្រាប់នៅសៀមរាបជាមួយក្រុមការងារមួយបងសេហាហើយបានយើងឆ្ពោះមកស្រុកចុងកាល់ខេត្តឧត្តរមានជ័យនេះតែម្ដងអញ្ចឹងគឺយើងត្រូវងើបពេលព្រិលយប់ដែរចាដើម្បីឆាប់បានឆ្ពោះមកដល់ពួកគាត់សុខសប្បាយទេមួយថ្ងៃហ្នឹងសប្បាយគ្រុនច្រើនសិតអ្នកឈឺចាម៉ែខ្ញុំក៏គ្រុនក្តៅពេកទេអីលើនេះដឹងមិនក្តៅពេកហើយក្អកហើយថ្ងៃណាបានរដ្ឋាភិបាលគាត់ឲ្យយើងទៅវិញមើលបងជំនួយគេចរចាផុតថ្ងៃទី7សិនអញ្ចឹងផុតថ្ងៃទី7បាញ់អ្នកដល់ភូមិនឹងដ្រូនសៀមហោះចូលដីច្រើនត្រៀមដ្រូនវាហោះចូលទៀតវានៅតែបំពេញយើងរហូតអញ្ចឹងណាខ្លាចថាដ្រូនតម្លាក់គ្រាប់ប្រជាជនយើងទៅវាល្បិចវាតម្លាក់គ្រាប់តម្លាក់អីទៀតអញ្ចឹងណាយើងវាខ្លាចអញ្ចឹងណាអ្នកនៅផ្ទះខលមកថាដ្រូនសៀមហោះចូលអញ្ចឹងអូអ្នកនៅនោះភ័យខ្លះចូលក្នុងគ្នាភ័យចាហើយយកបងកូនទូចនៅណានោះបងនៅកំពុងយកអំណោយចាខាងនេះគេមានណាត់មុនណាគេមកចែកមកចូលតំណចាបងប្អូនឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងជំរំទូចមួយនៅទីនេះកន្លែងហ្នឹងគឺខ្ញុំធ្លាប់មកបង្ហាញបងប្អូនម្ដងហើយវគ្គនេះគឺខ្ញុំមកមើលជាក់ស្ដែងទេដោយសារខ្ញុំដើរជាមួយក្រុមបងសេហាហើយខ្ញុំមកនេះខ្ញុំនឹងថតសកម្មភាពបងសេហាហើយនឹងម្ចាស់ជំនួយបងសេហាជូនពួកគាត់ហើយថ្ងៃនេះក៏មានម្ចាស់ជំនួយផ្សេងមកជួយពួកគាត់ផងដែរចាតិចទៀតពេលដែលគាត់ទទួលអំណោយពីបងប្អូនសប្បុរសជនយើងរួចរាល់ហើយខ្ញុំនឹងចូលទៅលេងគាត់និយាយលេងសួរសុខទុក្ខតាំងពីអ្នកជំងឺនិងអ្នកកូនខ្ចីផងដែរជំរាបសួរសុខសប្បាយអត់អូយសិតតែកូនទូចនេះតាមកើតដែរបានខែបានមួយខែដូចគ្នាអាយយថ្លោះម៉េចចាបងអាយយនឹងកន្លែងយើងគេងហ៎ចាលេងយាយបងកន្លែងយាយអូនៅនោះហើយយើងមកអង្គុយលេងនេះចា3នាក់ហ្មងមើលសុំ3មួយមើលអាយយក្តៅអូយមកដបងសឥឡូវម៉ៅបាត់ដៅលោកបងក្តៅពេកចាអាយយក្តៅអង្គុយក្រោមដើមឈើកុំអង្គុយចានេះក្តៅចឹងបាច់ពាក់មួកក៏បានដែរ
ui đập đáy khó đáy ui đằng đáy tiết tầm khai nè ui cái đáy quá bông phôn nè nơi này cái đáy khănเกิดแบบกระดาษหัวสำนางไอ้นางไงรวด chà à lâu miền mua hay chăng à ด่าเฮ้ยดูบอลกระดาษว่าสำนาง đã sầm nàng chà ê sầm nàng sọc sờ bài dục về nha sầm nàng dương mình đã răng khá hơi đã dương đằng đáy ด่าเบียร์เรียบระเดปูเด้อไปนะด่าเด้อไปยุ่มดูบอล chà lần này hay sờ bông ở bông phôn một trái chùm núi còn mau ớt โมยุ่มไม่ลูกโมเด้ sao ta con tư chứ pư chà bay nè nữa mặc hai ta pư cha cha quê quạt phe má tầm ban ở mặc hai ban mán mà phay ngay chiếng này จ้า chà ôi mà kền chữa đáy á sao ta con ngay nơi ní sao con không mình mơ thấy tịnh cái bằng bàn nè lại ố ní sần nành nè chùm điên băng à ban à ní miền ta sần nắn nhỉ ô miền ta thấy sao ấy à băng nè băng này giang hai băng nơi nơi nè ô nó khởi ní miền ta khâu mến bằng ô miền ô thông à tỏ ta khâu bằng băng ban mến giang ôi tình nó á họ xong pi bay chao vô tôi ăn em dậy lên nhé chà quạt miên sẵn ánh khuôn anh bông phôn khao pi bông phôn ban chui ở bậc thăm quạt liệt từ rồi tray rồi ai vô mà bán nhầm chẳng á hay nè quạt bong khuôn anh hay bong ban ở lằng bây giờ anh đây nhà nào bên năng quạt ha lời smooth nè do tự ăn do tầm bong chăng nhá nè hay đi cứ thấy nghe thấy sạch cọ đi bỏ bông phôn xong rồi chôn nào ý chà bàn tay bà thầy bây giờ ní cứ quạt bong bán hay vô mà ăn vô mà ha chà lời ní khang ở trong bông sẽ há quạt mau chui chỉ tón hay nâng cả ai lời đã riệp mà xa tiền chà tón ní cứ mà pay khổ xa bông phôn vẹn ní ban tón tì rai bông phôn chà chà ô ý toàn miền tông đấy à cho ông nơi nắng đây à chăng à à lâu nó không chùm rôm dân mà ha tầng đây chăm mơ bông mà chắc chùm nuôi quạt cháy chắc ông ná nhưng mau đang chạy rút ra chạy tiền việc khang về thằng to cho tiền là tiền tiền thì ngay tiền phải cần cái phải rồi con nó nó đang phải tiền phải qua bắt đầu con nó halling muốn tao cái này lông cái ba pi được thằng con ngoài tới không con kia hai crop ấy khơi cho bác mong khơi cho bác từng thằng con viên ông này chơi mơ xanh mà anh mơ chanh đi nào mà anh mơ chanh đi bản cho bác cháu đập pi này hay tôi rút keo con là cháu đập pi nè con là cháu đập pi nè cháu thông ta miền ơi châm tê miền tờ mai nó quanh nhau lưu tha mà pay khổ xa chà à lâu nó sol mãn khổ xa nó sol đập ram khổ xa ôi chà vẫn phải chơi khoản mà tự à lâu trăm y trăm dây cho mùi y mong ô vẫn phải chơi khoản cho mơ y quạt chặt chay sân ơi bong đại quạt miền chua sân chà mà pay phèm khổ xa còn đã mà lư chà ý đầm nang nơi nắng đây á chà có ban pe ai thay cóสบายcho đâu ôn anh nhầm khục thế này cái ban ai Cambodia sờ lạnh ai đang ọt bông sờ lạnh nhỉ ai chơi vô mai thưa ban chơi vô không ai chui chơi vô mai chui mai ông tòng đi thông khè lỏ nông tòng đấy miền ao miền khao tiệt đó bông chà lấy nâng nông mà cái chập ní vì miền tòng bay tòng muối cứ từ bố tòng pi cứ chẳng
មានខ្សែចងសងខាងក៏មានកដាលក៏មានមានខោ ខោខ្លី ខ្លីមួយ បាទ មានកៅអៅមនុស្សស្រី បាទ មួយឈុត បាទ មានប៊ិចសភៅ ស្រាប់ សម្រាប់ក្មេងរៀន ចាបងប្អូនទាំងអស់គ្នាក្នុងតង់នេះពិសេសខុសពីតង់យើងធម្មតាគ្រាន់តែតង់យើងធម្មតាគឺយើងគ្រាន់តែតង់លាតហើយយើងយកមកចងក្របធម្មតាឯងសម្រាប់តង់នេះវិញគឺអ៊ីគាត់កំងមកមានទាំងដបូលមានទាំងជាងគឺយើងយកមកផ្គុំវាដើម្បីការពារភ្លៀងសាចចូលហើយដបូលយើងក៏បានបែបនេះស្អាតដែរចាពិសេសត្រង់ថាយើងមានជាងទៀតហើយក្នុងហ្នឹងមានកៅអៅមានខោខ្លីមនុស្សប្រុសកៅអៅឈុតមួយឈុតហើយមានខ្សែសម្រាប់យើងចងហើយអីគាត់នៅមានសម្ភារៈសិក្សារបស់ក្មេងៗហើយនឹងស្ករគ្រាប់នំតុក្កតាថែមទៀតផងដែរតង់ហ្នឹងពិសេសត្រង់ចឹងអញ្ចឹងมันវារៀងធ្ងន់ហើយវាមានច្រើនផ្នែកវាមាន3ផ្នែកដូចអីគាត់ប្រាប់ចឹងមានទាំងដបូលមានទាំងជាងប៉ុន្តែយើងដោះមកយកមកផ្គុំចងវាបន្ថែមទៀតចាសម្រាប់បងប្អូនណាដែលផ្ទះគាត់មានសង្គ្រាមត្រូវខ្ទេចខ្ទីចាយើងអាចយកទៅប្រើនឹងបណ្ដោះអាសន្នសិនពេលខ្ញុំមកដំបូងគឺមានបងប្អូនជនភៀសសឹកនៅទីនេះគឺមាន25គ្រួសារតែបងប្អូនខ្លះគាត់នៅអាចឆ្ងាយពីព្រំដែនហួសតំបន់ក្រហមគាត់អាចឆ្លាស់ទៅបានដោយសារគាត់ត្រូវទៅមើលគោមើលសត្វធាតុគាត់នៅផ្ទះចឹងនៅសល់20គ្រួសារ20គ្រួសារនេះគឺគាត់បានគ្រប់ហើយចឹងគាត់នៅសល់តង់5ទៀតសម្រាប់បងអ៊ីដែលគាត់ទៅតែមកពីមុនគឺគាត់នៅផ្ទះបងប្អូនប្រជាជនដល់ពេលឥឡូវគាត់មកស្នាក់នៅជំរំដែរអញ្ចឹងគឺអ៊ីគាត់ជូនតង់ទៅពួកគាត់3គ្រួសារទៀតចា គុណដល់ម្ចាស់ជំនួយសូមឲ្យជួបតែសុខដីចម្រើនទៅតាណាឲ្យមានជោគមានជ័យសិរីសួស្ដីដល់បងដល់ប្អូនដល់គុណម៉ែឪពុទ្ធពរប្រសងជួយតាមថែអាសាបានសុខសប្បាយទាំងអស់គ្នា ចាសាធុអីសុខសប្បាយទាំងអស់គ្នាឆាប់បានត្រឡប់ទៅផ្ទះវិញណាចាបងប្អូនទាំងអស់គ្នាកាលពេលខ្ញុំមកពីវគ្គមុនគឺខ្ញុំបានជូនប្អូនកូនខ្ចីចាហើយនឹងអ្នកជំងឺហើយនឹងអូនពោះធំម្នាក់ហើយខ្ញុំអត់បានមើលលោកយាយគាត់នៅក្រោយខ្នងខ្ញុំមកបងប្អូនពេលដែលខ្ញុំមើលវីដេអូសាមីគឺខ្ញុំមានអារម្មណ៍ថាអូខ្ញុំដូចផ្លេចលោកយាយចាឥឡូវនេះខ្ញុំមកវគ្គនេះខ្ញុំចង់ជូនលោកយាយចាយតិចតួចទុកឲ្យគាត់ទិញអីភាសា យាយនៅឈឺនោះ ចាចាំយាយនៅឈឺខ្ញុំទៅជួបគាត់តិចលោកយាយខ្ញុំជូនលោកយាយ100000ទុកទិញអីភាសាយាយណាចាចាសាធុយាយចាក្រេកយោដៃយោធ្លីចាកម្ពុជាហើយវគ្គមុនអូនអត់បានទេណោះបងខាងនេះបានហើយឥឡូវបងជូនម្នាក់បន្តិចទេណាជូនបង50000ទុកទិញអីញ៉ាំមកពីខាងណាវិញអូខាងតាមន់ណាជូនអូន50000ដែរទុកទិញអីញ៉ាំណាចាបងឈឺយប់មិញអូយ៉ាងងើបនិយាយអត់កើតទេណោះយាយងើបរួចអត់យាយអូបាច់ងើបអត់យាយមិនបាច់ងើបសម្រានក៏បានដែរយាយសម្រានក៏បានដែរវិលមុខយាយឲ្យភាសាបានអត់បានបាយបន្តិចហើយមានថ្នាំមានអីឲ្យគាត់លេពេលអីទិញវីតាមីន C កោទឹកអានឹងញ៉ាំទៅមនុស្សចាស់ញ៉ាំទៅមានកម្លាំងគឺវាផ្ដាសាយផងក្អកឥឡូវចៅអត់មានអីជួយយាយច្រើនទេណាយាយទុកឲ្យយាយជូនយាយ100000ទុកឲ្យយាយទិញអីភាសាឬក៏ទិញថ្នាំអីចឹងណាយាយណាចាគឺការនេះកើតធំចេះក៏ធំចាយាយសាធុយាយសម្រានវិញនៅតែពីអ្នកចៅអូចាសម្រានវិញយាយសម្រានវិញឥឡូវចៅលាសិនហើយចៅបញ្ញាប់ចាសុខសប្បាយយាយណាហើយអ៊ំជិះម៉ូតូមកតាំងពីណាតាំងពីណោះហើយយ៉ាងហើយអ៊ំអត់បានជំលះនឹងគេមកគេនៅមួយណោះតែអ៊ំជំលះនៅជំរុំណោះហើយទេខ្ញុំតាមបានទៅអូចាឥឡូវឃើញអ៊ំជិះម៉ូតូមកជូនអ៊ំ50000ណាបានអ៊ំចាក់សាំងនឹងទិញអីភាសាអូមានលុយតែ5000ទេអ៊ំចាក់សាំងមកអូយអ៊ំអើយនេះខ្ញុំជូន50000អ៊ំណាចាអ៊ំសាធុកុំប្រកាន់ខ្ញុំក្តៅចាញ់ក្តៅឈឺពាក់មួកអ៊ំមកពីខាងណាវិញខ្ញុំមកពីខាងអូស្មាច់ជិះអីមកអ៊ំបើគូយកនៅជើងភ្នំអូឥឡូវខ្ញុំជូនអ៊ំ50000ណាអ៊ំណាចាអ៊ំ
ពូអ៊ំខ្ញុំជូនអ៊ំ50000ដែរចាចាទិញទួយចាអ៊ំណា Khai đó một chi đây nữa nè. ចាចាអ៊ំអរគុណច្រើនចាសុខសប្បាយទាំងអស់គ្នាអ៊ំណាចាឆាប់បានត្រឡប់ទៅផ្ទះវិញលាសាណាយអូនចាបងប្អូនឥឡូវនេះខ្ញុំនឹងអ៊ីចង់មកជំរុំទូចមួយទៀតនៅចិត្តហ្នឹងជូនខោខ្លីដល់ចាបងប្អូនដែលគាត់នៅទីនេះចាបានតែ20នាក់ឯងចាជំរាបសួរអ៊ីមកពីខាងព្រំដែនណាវិញអ៊ំអូស្មាច់អូចាហើយនៅឡៃនេះគ្រាន់បានមកលុបឈើបន្តិចគ្រាន់បើអូចអៀតចាណែមកកូនមកជុំគ្នាណាខ្លាចក្តៅមកណែមកកូនមកជុំគ្នាណាឲ្យពូចែកនំស្ករគ្រាប់មកជុំគ្នាណាមកកូនចាបងប្អូនឥឡូវនេះខ្ញុំបានមកដល់ជំរំចិត្តហ្នឹងដើរតែមិនតិចដល់ហើយដោយសារដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងបងប្អូនគាត់នៅតាមផ្លូវមកក្រុមអញ្ចឹងណាចាអញ្ចឹងទៅឥឡូវនេះអ៊ីហើយនឹងអូនយកស្ករគ្រាប់ឯនឹងខោខ្លីយកមកជូនអ៊ំពូមីងនៅនេះទុកផ្លាស់ប្ដូរស្លៀកពាក់ចាអត់មានអីច្រើនទេអ៊ីចាអ៊ំបានខោម្នាក់មួយខោខ្លីនេះស្រួលពាក់អ៊ីណាចាប្រុសមាអានេះឈប់ប្រុសនេះប្រុសហើយអ៊ំពណ៌នេះត្រូវហើយអ៊ំចាខោនេះឲ្យខាងប្រុសក៏បានអ៊ីត្រូវហ៎ចាបានម្នាក់មួយខោនេះសាច់ទន់ស្រួលពាក់ធ្វើខោក្នុងរត់តែស្រួលអូចាអ៊ីទិញទួយទេប៉ុន្តែខ្មែរចង់ជួយគ្នាចាឥឡូវបងប្អូនកុំប្រកាន់ណាខ្ញុំសូមជូនលុយលោកពូហើយនិងលោកយាយបានតែម្នាក់បន្តិចទេចាខ្ញុំជូនលោកយាយ50000ទុកទិញឲ្យភាសាយាយណាហើយអ៊ំ50000ចាឈឺអ៊ំហ៎ឥឡូវយាយខ្ញុំជូនអ៊ំ100,000ហ្មងអ៊ំណាព្រោះអ៊ំឈឺចាជើងនឹងកើតឈឺអីអ៊ំកើតអីពឹសហ៎ទៅពេទ្យអ៊ំណាជូនអ៊ំ100,000ចាអត់អីអ៊ំសុខសប្បាយទាំងអស់គ្នាឆាប់បានទៅផ្ទះគុំទួលមកអូស្មាច់ហើយនៅជួលមុខគ្នាហើយអូនៅអូស្មាច់ទល់មុខព្រំទល់ហ្មងពូមកខាងថៃមកខាងខ្មែរចាច្រកអន្តរជាតិច្រកអន្តរជាតិកន្លែងហ្នឹងគឺតំបន់ក្រហមអញ្ចឹងរដ្ឋាភិបាលគាត់អត់តឲ្យយើងទៅវិញទេតែបងប្អូនដែលគាត់រៀងនៅឆ្ងាយបន្តិចអាហ្នឹងយើងទៅវិញបានចាឥឡូវនេះខ្ញុំមានដោះគោខ្ញុំចង់ឲ្យដោះគោក្មេងៗញ៉ាំមកបងប្អូនចាយ៉ាអានេះតិចពេកយកមកកេះសោយតែឈើមមឲ្យក្មេងៗចាស់ចង់អង្គមៀលទឹកដោះគោអង្គអូអត់ឲ្យកូនទូចពេកកូនណាអត់ឲ្យញ៉ាំទេទូចពេកងើមែនបែបនេះមកទូចមកយកមកឆ្នាំមកណាកូនណាចាអូឆ្លាតទៅវ៉ៃថាគេធ្វើអរគុណមិនគាត់អរគុណអូចេះអរគុណទៀតទូចណាកូនណាយើឆីដល់ហើយណាកូនណាណាកូនណាចានៅណាកូនណាហើយកូនបាននៅដែរចាអស់នៅកូនអស់ក្មេងៗណាចាអូនៅនេះទៀតអូនៅឡើងកំប៉េះនៅឡើងកំប៉េះខ្វេះយកទៀតអីយយមកក្បាលពោះហ្មងខូបហើយបងមកខូបកន្លះទូចម៉ែណាកូនណាអូនៅណាបងក្នុងរឹងអូណាចាអូខេមានកម្លាំងភាសាហ្មងយ៉ាងអ៊ំចាពូចាឥឡូវចេះកូនរៀងទូចណាគេទូចជាងគេមិញបងទូចហ្នឹងនៅមុំដោះគោអត់នៅថែមណាឲ្យអ៊ំចាអីឥឡូវខ្ញុំលាទាំងអស់គ្នាហើយអ៊ំចាសុខសប្បាយទាំងអស់គ្នាឆាប់បានទៅផ្ទះវិញចា